Vlog ទៅមណ្ឌលកំព្រាខេត្តតាកែវលើកទី2យើងមកពីទិញអីនៅផ្សារអូស័យហើយយើងរៀបចំនំនែកទុកមួយមួយឲ្យក្មេងៗយើងរៀបចំតែចឹងហើយស្រួលហុចឲ្យគាត់ហើយឥឡូវយើងមកដល់ខេត្តតាកែវហើយអត់បានថតផ្លូវថតអីទេថតកាត់កាត់ដែរពិសេសទៅនេះទៅលើកទី2ហើយអញ្ចឹងនេះគ្រាន់តែធ្វើទុកជា memory មើលអីអញ្ចឹងអ្នកគ្នាយើងមកដល់យើងមានលេងហ្គេមមួយពួកគាត់លេងអីអញ្ចឹងទៅយើងនិយាយគ្នាសួរនាំសួរអីពួកគាត់អញ្ចឹងទៅដោយសារតែយើងទៅនឹង3ខែយើងទៅម្ដងហើយនេះបងបងអូនអូនគាត់រៀបលេងអនេះបវលបេតប៉ោងប្រដាក់គ្នាណាគេចាញ់ចូលរំហើយខ្ញុំក៏មកដល់កន្លែងធ្វើម្ហូបខ្ញុំមើលក្មេងៗលេងតាមផ្លែទេមកជួយធ្វើម្ហូបអ៊ីអ៊ីដោតសាច់ដោតអីដោយសារតែសាច់យើងនៅទាំងអស់អត់ទាន់បានដោតយើងដោតហើយរៀបចំអាំងរៀបចំអីអញ្ចឹងណាមុនដោតហ្នឹងនៅត្រេតត្រតនៅហ្នឹងដោតមិនបានមិនទេចាំមើលរត់បាត់អីឥឡូវមើលតាមហ្នឹងបានតែចូលមកកាច់គ្រៀងថតទៅថតឡើងហ្នឹងហើយតែគ្មានបានទៅជួយសាច់កាយទេអ៊ីគាត់ប្រាប់ថាដោតមួយចកៈហ្នឹង4ទៅ6អីអញ្ចឹងណាដោតដោតហើយបងគាត់ជួយថតសាច់គោនឹងវារៀងកកដោតហើយពេលហ្នឹងមេឃអលឹមទៀតណាហើយនៅនឹងខ្យល់ fresh នេះសិនអ្នកចូលមកចូលមកជួយដោតចូលមកអីចឹងឥឡូវពូពូគាត់ប្រកាសភ្លើងបដាបដាខាងសាច់គោនឹងអញអីពូខាងអ្នកលេងហ្គេមជិតចប់ដែរតែចប់ក្មេងៗគាត់មកញ៉ាំអានេះទៅវាមកហយចង់ញ៉ាំអីហើយសាច់អត់ទាន់ឆ្អិនអានេះខាងកកគាត់អាំងសាច់ជាតិបែបចិនបែបអីអញ្ចឹងហើយខាងខ្ញុំនេះអាំងបែបខ្មែរយើងដាក់មកជាហៀងម្នាក់ខ្លះក្មេងៗគាត់អត់ចេះញ៉ាំបែបចិនហ៎តែមានណាក្មេងៗចូលចិត្តបែបចិនជាងគាត់ផ្លាក់គ្រឿងផ្លាក់អីចឹងចាឆេះឈុលគាត់លាបអខ្លាញ់ហងគាត់រយអាហ្នឹងហងដូចតំណងដូចអ្នកលក់អាជីពខ្ញុំជាប់មាត់ជាមួយនឹងអាប្រឡាក់រសជាតិចិនហ្នឹងតែវារៀងឆ្ងាញ់ឥឡូវនេះពងចាប់រៀបដូចគាត់ដែរតែយើងមិនចេះធ្វើណាគ្រាន់តែដាក់ខ្លាញ់ភ្លាមឆេះខ្លោចឥឡូវកាត់មកដល់ចែកមានធីគាត់ចេញពីលេងហ្គេមអីហ៎អាកូនទូចនេះមកចាំយកមេលធីដែរបានតាទៅចាក់អីចឹងតែចាក់ហរញ៉ាំខ្លួនឯងហើយនេះជុលគ្នាណាហើយទុកកែវនឹងនៅលើហ្នឹងឡៃតែចាប់សាច់ឲ្យក្មេងៗហ៎បាត់កែវបាត់អត់បានភ្លក់មេលធីនេះចាប់ផ្ដើមចាប់សាច់ចាប់អីគាត់ដែលគាត់មកត្រង់ជួយចាំយកម្នាក់មួយចានម្នាក់មួយចានហើយសាច់ហ្នឹងមកដល់អត់ទាន់គ្រប់ទេណាអូដោយសារអាំងអត់ទាន់ណយើងឡៃដោតឡៃអីផងទៅអាំងអត់ទាន់បានខ្លះខ្លះមកពងស្លេស្លោះសាច់មកអត់គ្រប់ឲ្យក្មេងៗមកពេលហ្នឹងម៉ោង2:10មកគាត់រៀងឃ្លានបាយឯងទៅក៏មានបណ្ណាដាក់ប៉ុណ្ណឹងឲ្យគាត់ញ៉ាំសិនណោះមីអូនគាត់មកជួយសម្រួលឃើញវិច័យនេះនៅត្រេត្រង់នឹងនេះរ៉ាគ្នាខ្ញុំគាត់ចាប់ផ្ដើមអើយជួយចាប់ទៅខ្លាយខ្លះអូសាច់យើងមាន3 4មុខដែរយើងមានសាច់គោនឹងមានអាសាច់កញ្ចប់កញ្ចប់នោះដូចជាសាច់ចៀមចាប់ឲ្យពួកគាត់អត់សូវបានញ៉ាំអាពួកសាច់ហ្នឹងអូយគាត់ជក់ចិត្តដល់អារម្មណ៍ហ្មងដាក់អស់ដាក់អស់នេះប្រហិត cheese hot dog អ្នកនរគ្នាមើលអូមើលក៏សប្បាយចិត្តដែរគាត់ប៉ិនញ៉ាំណាហើយយើងនេះឃើញគាត់មកអញ្ចឹងហើយទៅហើយសប្បាយចិត្តចាប់ដាក់ឲ្យដាក់មកបកានោះ1អានោះ2អានោះ3ឲ្យបានគ្រប់គ្នាតែពេលហ្នឹងសាច់មកមានតន់ណាខ្វះអ្នកខ្លះខ្វះអញ្ចឹងឲ្យគាត់ញ៉ាំមួយមុខពីរមុខសិនទៅហើយចាំសាច់នោះឆ្អិនមកដាក់បន្ថែមទៀតឲ្យគាត់មកឡើងព្រាតហ្មងនៅខាងនេះសវោក្មេងប្រុសច្រើនជាងក្មេងស្រីក្មេងស្រីមានល្បាក់ដូចជា5 6នាក់អីទេបើក្មេងប្រុសច្រើននៅខាងមណ្ឌលតាកែវអ្នកនរគ្នាមើលទស្សនភាព មិញហ្នឹងចែក milk tea ឥឡូវចែកអូសាច់ចែកបាយខ្ញុំបានកាន់កាមេរ៉ាអញ្ចឹងឯងបានជួយចែកគេមួយផ្លែតទៅទៀតរត់ទៅខាងអាំងសាច់វិញឯង ណែកូនក្មេងអត់ការងារធ្វើនេះស្រួលឡាកូនទូចហ្នឹងមកដល់ចុងភៅទៅដែរនេះវគ្គជិតចប់ហើយកូនក្មេងនេះកូនក្មេងស្អីខ្ជូតកាលមកលើកមុនគាត់ឡើងទូចឥឡូវប៉ុណ្ណាណៃដាក់មកប៉ុស្សិននេះអំណោយដែលយើងយកមកមានកមានអីអី។